សួស្តីទាំងអស់គ្នាហើយតើតងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការយើងអូតូជីកនៅក្រៅក្រុងហើយដំបូងឡើយដើម្បីធ្វើការអូតូជីកនឹងបានយើងត្រូវមានកម្មវិធីមួយឈ្មោះថា TV Auto នេះណាយើងប្រើកម្មវិធី TV Auto ហើយយើងត្រូវមាន item សម្រាប់ជីកណា item សម្រាប់ជីកគឺមានតាមប្រភេទនៃការជីកណាមិនដែលយើងប្រាប់ពីនឹងហើយវាជីកបានទេមានថាវាអានេះដូចជាជីកថ្នាំជីកអីទេវាជីកថ្មកាប់ថ្មផ្សេងកាប់យកធ្វើស្បែកសัตว์អីផ្សេងអញ្ចឹងណាវត្ថុនៃការជីកនេះណាហើយដើម្បីជីកអាយធីមទាំងអស់នឹងបានយើងត្រូវធ្វើការរៀននៅ living skill ជំនាញ living skill នេះព្រោះយើងរៀនវាមាន skill ឡើងចាញ់យើងហើយឥឡូវដើម្បីកុំឲ្យខាតពេលយូរអូខេដល់យើង start ទៅធ្វើការរៀននៅ living skill របស់គ្នានៅពេលបើសិនជាកណ្ដាលយើងមានអាជីវកម្មយើងអាចប្រើជាបាននេះ living skill អូខេឃើញទេអញ្ចឹងយើងអាចធ្វើការរៀនតាមនឹងបាន living skill សម្រាប់សិនLiving okay living city នេះ living skill master okay យើងធ្វើការទៅ CD អានេះខ្ញុំដោយសារខ្ញុំមានវីដេអូមុនខ្ញុំប្រាប់ពីរបៀបនៃការចូលហើយចោលហើយខ្ញុំសុបកាត់កាត់ទេ okay ជប់មួយវាអាចជប់ជាងឌូសិនឥឡូវធ្វើតាមដំណាក់កាលវា okay យើងធ្វើការជប់មួយមួយដើម្បីធ្វើការចោះឈ្មោះរៀន living schoolជប់តានឹងអូខេបន្តមកទៀតនេះឲ្យយើងជប់ណាគេនេះនេះវានៅ CD អូខេអឺនៅជូសាត់អូខេជូសាត់អានេះខ្ញុំមិនដឹងយកម៉ានណាចាស់ចិច្ចណាខោ3 3 3 2ខោទៀត3 3 3 3ទៀតខោទៀត3 3 3 4 3អូខេត្រូវcloud វិញនេះនៅណាចេះថានឹងវិញយើងរត់ឃើញយើងអាចប្រើនេះបានអូខេcloudឃើញអូខេយើងមើលនឹងនេះបានណាយ៉ាបច្ចិញអូខេនេះអូខេរៀនឲ្យនឹងទៀតតាមតែឲ្យយើងទៅជួបលុលិចបច្ចិញអញ្ចឹងលុលិចបច្ចិញយើងធ្វើមីសិននៃការរៀន living skill ហ្នឹងហើយបានយើងអាចធ្វើការជិច item នៅក្រៅក្រុងបានណាអូខេនេះជួបទៀតហើយបច្ចិញ3 3អត់បាន3 2មួយណាមួយណៃទេនេះអូខេលម្បត់លម្បត់អានេះអូខេត្រូវlearning a risk ឥឡូវវាឲ្យយើងធ្វើការរៀនអូខេអានេះយើងចុចវាដើម្បីធ្វើការរៀនវាណានេះឃើញវាចាញ់ skill យើងហើយនេះនេះ skill ពីក្រោមយើងមួយហើយយើងទៅជួបតាផ្សេងទៀតចំពោះ hero នេះខ្ញុំចង់រៀន skill ខ្ញុំរៀន skill sensor ឥឡូវខ្ញុំសុំទៅចោះឈ្មោះរៀន skill sensor សិនដើម្បីកុំឲ្យវាខុសនេះ mouse ដល់សារខ្ញុំរៀន skill អានេះ skill ប៉ះខ្ញុំអញ្ចឹងណាអូខេអានេះយើងរៀន skill មកនេះអូខេឥឡូវយើងបាន skill ហើយនេះអានេះ skill សម្រាប់ធ្វើណាហើយបន្តមកយើងរៀន skill ជីកទាំងអស់គ្នា skill ជីកដូចមាន7 8ហ៎
យើងចូលមើលត្រៃតានេះអានេះវិញលឿនជាងនេះ living skill ឡាយើងទៅ CD អូខេនេះអញ្ចឹងលឿនវាចាំបាច់យើងប្របាកយើងដាររោនេះនេះវាចូលមួយវាឡើងមួយអត់ប្រូនេះឃើញទេអញ្ចឹងមួយទៀតយើងរៀនតាមតណៈតណៈហ្នឹងមកបើអត់នេះទេយើងអាចមើលតាម map ក៏បានដែរនេះមួយទៀតអូខេយ៉ាអេមិនយល់ហ្នឹងទៀតអូខេโอเคดินดินดินเรื่องนี้ไม่เด็ดโอเคอ่ะนะมือสั้นដូចជាអស់ហើយយើងរាប់ skill មានប៉ុន្មាន3មួយទៀតអូខេគ្រប់អញ្ចឹង7 skill អូខេដើម្បីធ្វើការជីកហើយចំពោះ item ក្នុងការជីកយើងនេះជា item ក្នុងការជីកនោះនេះជា item ជីកអញ្ចឹងវាមាន1 2 3 4 5 6 7វាមានណាមាន7ដូចគ្នា item នៃការជីកអញ្ចឹងវាមានប្រព័ន្ធហ្នឹងទេអញ្ចឹងដើម្បីធ្វើការចោះឈ្មោះរៀននៅ Living Skill វាមានប្រព័ន្ធនឹងដំណាក់ការណាហើយយើងអាចប្រើជីលមូនធំនេះក៏បានយើងប្រើជីលមូនបុកក៏បានដែរដើម្បីងាយស្រួលឲ្យវាលឿនប៉ុន្តែបើសិនជាករណីថាពិបាកពេកយើងអត់មានទេយើងអាចចូលតាមដំណាក់ណាហើយចំពោះទីតាំងនៃ NPC មិញដែលខ្ញុំជួបទាំង7កន្លែងមិញខ្ញុំនឹងធ្វើការសរសេរឬក៏ comment នៅពីក្រោមវីដេអូរបស់ខ្ញុំហើយវីដេអូបន្ទាប់ខ្ញុំនឹងប្រាប់ពីរបៀបនៃការអូតូជីកអូខេដោយសារមកវីដេអូខ្ញុំរីខតយ៉ាងយូរបំផុតត្រឹមតែ10នាទីអូខេអរគុណអ្នកទាំងអស់គ្នាហើយវីដេអូបន្ទាប់ខ្ញុំនឹងប្រាប់ពីរបៀបនៃការអូតូជីកតែខ្ញុំក៏បញ្ជាក់តិចអូតូជីកគេប្រើ TV Auto អូខេអរគុណបាយបាយ